ទៅដូចលោកជេមសុកចង់ទៅលេងប្រទេសកម្ពុជាណាស់ខ្ញុំក៏ឆ្លើយចំពោះខ្មែរក្រោមរស់នៅ Florida 007ថារឿងហ្នឹងពិតហើយសូមបញ្ជាក់ដើម្បីជួយឲ្យខ្មែរក្រោមរឹតតែច្បាស់ទៀតខ្ញុំជេមសុកប្រុងប្រៀបធ្វើដំណើរទៅលេងប្រទេសកម្ពុជាក្នុងពេលឆាប់ឆាប់មានអ្នកណាតវ៉ានឹងខ្ញុំទេ ហើយក៏ខ្ញុំអត់មានសុំលុយទិញសំបុត្រកប៉ាល់ហោះទៅទេខ្ញុំអត់សុំលុយទិញសំបុត្រកប៉ាល់ហោះទៅទេខ្ញុំមានលុយខ្លួនខ្ញុំហើយដើម្បីឲ្យសំណុកសុខស្រួលប្រហែលជាខ្ញុំត្រូវចំណាយទិញសំបុត្រឲ្យបានកៅអីធំបន្តិចកែងលោដេកបានទៅស្រុកខ្មែរណាខ្ញុំកំពុងតែរៀបចំគម្រោងធ្វើដំណើរលេងកំសាន្តនៅស្រុកខ្មែរក្នុងពេលឆាប់ឆាប់មានអ្នកណាមានបញ្ហាទេណាពួកអាកុលអស័យទាំងឡាយមានបញ្ហាទេពួកអា23តុលាឯឆ្កាច់ទាំងឡាយមានបញ្ហាទេបើអញទៅមានបញ្ហាទេអញទៅណាបើពួកអស់ឯងវិភាគថាអញអត់ទៅអាហ្នឹងអញស្ដាប់ឯងទេអត់ស្ដាប់ទេហើយចុះបើពួកអស់ឯងវិភាគថាអញចង់ទៅតែអញស្ដាប់ឯងទេតែដោយសារមិត្តម្នាក់នៅក្នុងធុបធុបហៅថាខ្មែរក្រោម Florida គាត់និយាយអញ្ចឹងអញ្ចឹងខ្ញុំត្រូវប្រាប់គាត់ក្នុងលក្ខណៈជាមិត្តភាពថាខ្ញុំពិតជាត្រៀមលក្ខណៈចង់ទៅប្រទេសកម្ពុជាឆាប់ឆាប់យ៉ាងម៉េចដែរណា Okay, is there any reaction? ខ្ញុំជឿថាការធ្វើដំណើររបស់ខ្ញុំទៅលេងស្រុកកំណើតរបស់ខ្លួននៅកម្ពុជាប្រហែលជាមិនមានអីភ្ញាក់ផ្អើលដូចក្មួយម៉ែនកឹមផ្សេងទេពីព្រោះអ្វីពីព្រោះជេមសុកហ្នឹងគឺជាបុគ្គលដែលអន់ជាងគេបំផុតណាគឺជាបុគ្គលដែលអន់ជាងគេបំផុតដូច្នេះហើយបុគ្គលដែលអន់ជាងគេបំផុតវាមិនសមនឹងប្រតិកម្មទេអេវាមិនសមនឹងប្រតិកម្មទេខ្ញុំជម្រាបលាខ្វេះខ្វេះមួយផ្នែកហើយខ្ញុំនឹង